របស់លោកគ្រូសច្ចៈវិរោនុបសក្តាហើយគ្រូផ្សេងគ្រូកម្មចូលរួមសៀវទាំងអស់គ្នាពួកម៉ែបងប្អូននេះជាការបើកពលិតសមាទាំង21ភ្នំថ្ងៃនេះមានអ្នកជំងឺ6គ្រួសារមកពីតាមខេត្តផ្សេងផ្សេងគ្នាអូអធិស្ឋានពួកម៉ែបងប្អូន slow wifi ឡាយដាច់រហូតអញ្ចឹងបាទនេះជាការតសមាបើកពលិទៅ21ភ្នំពួកម៉ែបងប្អូនបាទតែហើយនេះអើហូបតែដែរខ្ញុំជាមកទេតែដែរនេះឲ្យហូបម្នាក់ខ្លាំងដាក់ប្រវត្តិដាក់ដកឲ្យហូបទៅឲ្យក្រាមឲ្យស្លូតដើម្បីចូលទៅឲ្យស្លូតឲ្យស្ងាត់ពី1ទី2ញ៉ាំតែមុនមកបាច់ចោលរកដាក់ណាក៏ដល់ក្នុងសិនញោមទៅចឹងធន់ណាថាធន់ឲ្យទៅមើលទៅដៃឲ្យមើលទៅតែមុនណាស់គាត់ដឹងខ្លួនគាត់ដែរខ្ញុំស្រីនឹងគាត់ដឹងថាខ្លួនឈឺដែរគាត់ក្រំខ្លួនដៃឈឺហើយណាជើងនិយាយប្រយ័ត្នក្រំនឹងមកមុនណាស់នេះមុនចឹងតាមផលឯងបានផលនឹងណាឡើងស្ដាយយើងមកបានផលចឹងបាទថ្ងៃនេះថ្ងៃសៅរ៍ទី26ប្រាំងខែ11ឆ្នាំ2022ពុកម៉ែបងប្អូនបាទ
យូរហើយញោមតែឈឺហើយណាយូរហើយអាចទៅគ្រូទៅពេទ្យណាអត់ទៅបានណាចូលតាមខលបាទបើជឿខ្លួនរត់ចឹងតិចទៀតញោមថ្ងៃអាលួយកាលៀនហើយតើឡើយនឹងខ្លាំងនេះទៀតបាទតើឡើយកាលៀននឹងខ្លាំងបន្តិចទៀតអាចអាលួយអាចខើមអាចស្វិតជើងបាទតែកាច់ចោលបាទសាខ្មៅសាខ្មាញ់ហ្នឹងមកបាត់ខ្លួនចុះក្រោមឬងងមកទៀតខ្លួននេះឡើយសុំនិយាយចោលត្រង់ណាស្រាប់ស្រាប់មុនដាក់មុនបាទទុកវាឡើងចោលហួសពេលហើយកាត់បំបាច់ទីចោលចោលមកហើយគឺថាបំបាច់ទីចោលមិនមែនបាច់តិចទេគឺថាសរសៃឈាមយើងប៉ុណ្្យឹងគឺថាបានប៉ុណ្្យឹងចឹងហើយវាស្វិតបាទបាត់ទៅឈាមដល់ស្រួលបាទតិចទៀតយកឲ្យដល់រួចតិចទៀតទៅនឹងយកមុនឡើយអរអាយនឹងចុកហ្នឹងចុកហ្នឹងហ្មងចុកលៀនហ្នឹងសៅលៀននេះអីចុកសៅហ្មងបាទអានេះទៅពេទ្យណាខ្លះហេទៅទៅថាម៉េចអត់មានអីអត់មើលមានឃើញអីបាទខ្ញុំតែមកផ្ទះបងអើគ្រូមកទៅដល់ហើយមានតែគ្រូខ្លះហេហើយគ្រូមិនដឹងម៉េចខ្លះអាគឺបែរហ្នឹងវាបានអង្គាទេលឺខ្ញុំឯងដាក់ឈ្មោះឲ្យជំងឺមកយាដងឈឺដងអត់ពេលដល់គ្រូគាត់ដល់ផ្ទះគ្រូរៀនធូរហ្នឹងហើយងៅវិញហ្នឹងខ្លួនមិនដែរហ្នឹងគឺយាឬពុកពេញដល់រឹកតែដៃមួយចូលរួមសៀទាំងអស់គ្នាមកពុកម៉ែបងប្អូនសៀចែកមលែកឲ្យបានដឹងដល់ពុកម៉ែបងប្អូនដែលគាត់បានមានជំងឺឈឺស្កាត់ហើយមានពពុះអមនុស្សពាក់ព័ន្ធជាមួយផ្លូវងឹតឲ្យគាត់បានឃើញបានដឹងផងម៉ែយើងទេឲ្យធ្វើពូឲ្យជឿទេនិយាយតាមផ្លូវត្រាប់ហើយគិតថាត្រូវទៅខុសគិតថាខុសទៅបាទដល់មកដល់កន្លែងនេះយើងសុទ្ធលំដាប់ណាហើយបាទដល់បានផលມັນ 100% មកដល់កន្លែងនេះតែគាត់ប្រោប9ក្រាមដែរមកយើងបានថាមកតាមនេះទូយកប្រយ៉ាងទីងទីងអត់លុបលៀបលៀនគាត់ទីងបាត់ចុកចាប់ទីងហ្នឹងអាមកចុកចាប់ដែរលុបលៀបហ្នឹងវាបានលើមកដល់កន្លែងខ្ញុំពុកផែគុំកាមភិកចារយ៉ាងសល់ពីគេតែធ្ងន់ធ្ងន់តែពេលដែលទទួលសិតតដាក់ច្បាក់ដាក់ខ្នោះបោះខ្ញុំដីហូបតែកដាលសល់ទីណានោះនៅថ្ងៃនេះខ្ញុំទៅទទួលទៅហ្នឹងកាំងចាយទៅអឺតាមមកហូបនេះគាត់ថាហើយនៅតែប្រតិដ័យខាងមានដៃនេះបានផលរបស់ខ្ញុំណាគាត់ទៅខាងប្រៃនេះដៃល្អគាត់យកបានដៃមកដៃទៅរងខាងមានសាប់មកមានសាប់មានយ៉ាងមិនតែគាត់សិនផងទៀតបាទនេះសិនខ្ញុំចង់សិនខាងខាងសិនសិនសិនវិជ្ជាយ៉ាងលុបលៀបគឺយ៉ាងណានេះໃສហ្នឹងលៀបបាត់សាប់ពេកវិជ្ជាទៅមកដៃដល់ស្ដាំមានស្រែដៃឆ្លាក់ទីស្រែដៃនេះក៏មានចောင်းស្រែដៃពេជ្រនេះត្រូវដោះយកស្រែដៃនេះទុកទុកទុកមួយមួយទុកឡើងហ្នឹងហៅថាអត់ទុកបាត់ស្រែស្រែទៅគៀងគៀងអញ្ចឹងអ
ាំស្ដាប់ទៅកន្លែងនេះហូបហើយបងមិនអត់ឈឺអីទេហូបហើយធម្មតាមានប្រតិកម្មអីទេមិនធម្មតាទៅមុខសុខសប្បាយរៀនជ័យមហាល្អរបស់ទូទានចាក់កងមានជោគមានជ័យនិយាយមកដាក់មើលមកឆ្លាតមើលមកខ្លាំងមើលមកទុកចិត្តបញ្ញាស្ដីនរគុណខាងមានដៃមានគុណបាទពីព្រោះមកមានតែវិជ្ជាទួតចេញអស់ទៅក្នុងនំជួបអត់ចុះអស់មួយជីវិតតែបើអ្នកមានជំនឿប្រើវិជ្ជាខ្លួនហូបហើយក្នុងរយៈពេល15នាទីខ្លាំងបើ20នាទីនឹងគាត់ទៅកម្ម3យ៉ាងនៅគាត់កម្មនឹងពេលដាក់ទៅ20គាត់កម្មដាក់ទៅត្រូវវាបាយចិត្តតែគាត់ប្រាក់20 3យ៉ាងទី1នៅជាមានយើងឥឡូវអត់មានកងមានទេទីទៀតបែរផងមកទូទៅជាប់មកមានជាទីទួតទៅមកឬជាផ្លាស់ពីរហោវាទៅដៃជាងក់20នឹងដាច់អីទេព្រោះតែមិនចេញមកព័ត៌មាននិយាយអំពីអីទេបែរនេះនំមិនឃើញផងផងជាទី3អាចទុនខ្លួនដល់ហើយមិនចាំមើលចាំបីចំណុចហ្នឹងបើសិនជាខ្ញុំមកហើយមានគាត់កម្មទេបានន័យថាខ្ញុំមានជំងឺប៉ះទេតែគាត់កម្មបែរនេះបាទបែរនេះបាក់ឈាមហើយបាទអាចឆ្លងដែរនេះចិត្តតែខ្ញុំខំនិយាយលៀមខោយអត់ណាខ្ញុំខំហើយស្អាតអើគាត់មានសំណងតែកោតាមមកទឹកស្រែទុំខ្លួនអីយ៉ាងទៅឲ្យផកមានឈាមអង្គុយយំស្ដាប់ស្ដីរាច់ផងភាសាងាត់ក៏មានដែរបាទនៅនេះអាចចិត្តទៅវិញបាទដល់ទឹកស្រែមិនមែនហូបតែមួយដងទេបងពីរដង3ដងជាច្រើនពីរដងហើយតែស្ដាប់បាទដាក់ឲ្យគាត់សម្រាប់ទៅបួមើលដាក់ខ្នើយមកមើលអីមើលរូបដៃលេសួរកំស្រាយតាមសិនមានពឹងពាក់ដល់មានពឹងពាក់រស់ស៊ីខាងឲ្យគ្រូជួយរូបដៃដែរចាហើយគ្រូមានផ្ទះដែរលោកដាក់ខ្លួនគ្រូហត់គ្រូហត់គ្រូបាត់លុយគេហូបដែរមានផ្ទះមួយនៅក្រោមមួយហូបលក់សមទេគាត់ដាក់ខ្លួនមួយនៅដល់ណាទៀតបងចាស់ណាគ្រូជាគួរអូយកតែណាយកតែដល់គ្រូអើចាំមួយបងមួយបីជាន់ទៅទីតាំងមួយមួយមកព្រោះតែគួយនោះដីទៅផ្ទះហ្នឹងគួយនេះដីមានផ្ទះនោះសងគេអាចដែរតែគេដាក់មានអីទៅតែមកទទួលដល់ណាតែលោកគ្រូមកអោទីមកគាត់ជាប់
ចៅទឹកគេមកក្រៅមិនអោយតែយើងហូបទៅពេលលោកព្រៃទៅមិនអត់មានវិធីតាមបោកព្រោះខ្ញុំដឹងដល់ឈ្មោះដល់ដល់ខ្លួនអត់មានដៃនឹងទឹកចាតែប៉ុណ្ណឹងលោកហើយបាទសូមបញ្ជាក់ពុកម៉ែបងប្អូនមកដល់ទីនេះសំខាន់បំផុតចាប់យកតំណមានឧបនិស្ស័យតែប៉ុណ្ណោះហើយជួយអ្វីដែលល្អទេឲ្យតែមកពឹងពាក់ពឹងពោឲ្យលោកគ្រូជួយធ្វើអ្វីដែលល្អគឺលោកគ្រូជួយហើយតែដាច់ខឹងមកលោកគ្រូមានផ្ទះមានដីមួយដែរមានសនមានដាច់ទេចាំតែលោកគ្រូកោះនេះមានកោសានេះគេជួយគេជួយគេជួយចក្រដាលមកចក្រដាលលានផ្នែកក្រោយនេះមួយមួយមកដល់ដើមទៅណាគ្រូមានមានស្អីទេគេទៅកោះបាទបើសិនជាពុកម៉ែមានចម្ងល់អីអាចទំនាក់ទំនងតាមលេខទូរស័ព្ទបានមាន012 6125លេខទូរស័ព្ទសូមបញ្ជាក់ម្ដងទៀតពុកម៉ែបងប្អូនមាន012 6335 076 9649 0968 4ការ៉េ9លេខ1 1000បញ្ជាក់មុននឹងរៀងល្អាតលួតិចពុកម៉ែបងប្អូន012 633 025ខ្ញុំបានអ្នកកាន់ line នេះបើសិនជាមានពាក្យសម្ដីឬមួយក៏កំហុសខុសឆ្គងត្រង់ណាសូមខន្តីអភ័យទោសផងពុកម៉ែបងប្អូនហើយអាស្រ័យស្ថានមហាប្រាសាទមហាអាសនៈរបស់លោកគ្រូនៅភូមិតាពាំងស្នោសង្កាត់រាជពុនខណ្ឌព្រៃខ្នៅរាជធានីភ្នំពេញលេខទូរស័ព្ទសូមបញ្ជាក់ម្ដងទៀតមាន012 633 025 076ការ៉េ9649 09684ការ៉េ9លេខ1បើសិនជាពុកម៉ែបងប្អូនណាមានចម្ងល់អាចទំនាក់ទំនងតាមលេខទូរស័ព្ទបានហើយ Wi-Fi នៅនេះរៀង slow ណាបើសិនជាមានដាច់ដាច់អីសូមខន្តីអភ័យទោសផងពុកម៉ែបងប្អូនបាទសូមជម្រាបលាហើយពុកម៉ែបងប្អូនសូមបិទការ live ហើយ